消息，和你产生交集，在海市广编剧编了好多剧情，心里的天平慢慢偏移，从看不惯你到变清晰，想在你世界里刻下我的印记，要用多少力气爱才能被允许，我们的手分开的间隙要多久才能变亲密，你看前面的流星来自最遥远基地，找寻那几个世纪却如此坚定不移，以星星的命运许下了决心，你是最美的秘密，变成身边的流星守护你所有真心，不怕路途的远近，ថ្ងៃគម្រប់ខួបម៉ាក់ខ្ញុំហើយខ្ញុំចង់ត្រឡប់មកមើលកូនទី2ខ្ញុំចង់និយាយជាមួយហាន់យិនពីងឲ្យច្បាស់អូការពិនគេចឹងសោះទេប៉ុន្តែខ្ញុំក៏មិនចាំបាច់ត្រូវបកស្រាយឲ្យលោកស្ដាប់ដែរនៅមានទៀតស្អែកនេះស្អែកខ្ញុំទៅវិញហើយអញ្ចឹងឲ្យខ្ញុំទៅទទួលនាងឯងមិនបាច់ទីរំខានដល់លោកទីលោកមកចាំខ្ញុំនៅមាត់ស្វាសន្ធាគារទៅបានហើយណែប៉ុន្តែអាឡូបានហើយបងទៅទទួលគេទៅបានហើយអងខ្ញុំនិយាយមែនហ្នឹងណាមកទៀតហើយនឹងមិនធ្វើការទេខ្ញុំមកមើលមនុស្សឈួតនឹងស្នេហានឹងណាខ្ញុំទៅចាំនៅមាត់ទ្វារហើយអញនឹងឲ្យឈួតនោះអត់ទេអ្នកណាឈួតទៅបងអត់ងុយមកយប់ទៅហើយថ្ងៃនេះខ្ញុំលើថាបងខំខាំងខ្លួនឯងនៅទីនេះពេញមួយថ្ងៃបងមិននិយាយអីក៏មិនបានសញ្ញាអីដែរបងបានតែថាម៉េចនឹងបងប្រកាសឲ្យថាទៅទទួលគេនឹងហ៎ណែបងមិនទៅពលិញយន្តហោះទេមិនមែនយើងមិនចង់ទៅបលីនយន្តហោះនោះទេគេមិនឲ្យយើងទៅនិយាយទៅម្យ៉ាងដែរម្យ៉ាងទៀតនោះពេលដែលពួកយើង3នាក់ជួបគ្នាអៀនខ្លាំងណាស់ប៉ុន្តែបងក៏មិនចាំបាច់ទៅខ្វល់ខ្វាយនៅក្នុងចិត្តនោះដែរក្រែងមានស្នេហាហើយតើមែនទេបង្ហាញពីបរិសុទ្ធដើមទ្រូង5ហាត់បន្តិចទៅបរិសុទ្ធដើមទ្រូង5ហាត់របស់ឯងនេះឯងធ្វើដាក់ប្រពន្ធឯងទៅបងគិតយ៉ាងម៉េចហ្នឹងបាទបាទណាឯងឆាប់ចេញទៅឯងក៏មិនញ៉ៃញ៉ៃនៅទីនេះទេចេញចេញទៅទៅជាមួយខ្ញុំណាឲ្យគេមកទៅណាហ្នឹងគេមកទៅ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 ទូលគេនោះអីទៅមកនេះរឿងឯងប្រកាសហ្នឹងអ្នកដឹងមកអ្នកនាងមកវិញហើយអឺខៃនាងមកហឹម
លោកភ័យអីទេអត់ទេនាងម៉ាអ្នកនាងបតានាងម៉ានាងលោកថាមិញនាងអត់ទេខ្ញុំឮមិនច្បាស់ទីនៅនាងម៉ានាងកំចឹងអីមនុស្សនៅទីនេះច្រើនណាស់មិនសមទេហីមែនហើយសាក់អីស៊ីលោកកាត់ឆ្នាំអីដែរគាត់កាត់ឆ្នាំអីហីបងកាត់ឆ្នាំអីអូខ្ញុំកាត់ឆ្នាំចោអូចោឆ្នាំចោប៉ុន្តែឥឡូវលោកកាត់មកដើម្បីខ្ញុំនាងម៉ាគឺថាណែណែតៃជើងចូលលោកចៅអមមកលោកមករកខ្ញុំមានការអីគ្មានការអីទេចង់មកមើលលោកតែប៉ុណ្ណោះអូមែនណាសាក់អ៊ីស៊ីនេះដូចជាជ្រុលពេកហើយគេនឹងអ្នកនាងម៉ាខ្លាចទៅជាគូស្នេហ៍នៅជេអរទៅហើយខ្ញុំនៅគិតទៀតក្រោយពេលដែលត្រូវចាប់ចម្រិតអ្នកដែលអ្នកនាងមកត្រូវនៅជាមួយនោះគឺលោកខ្ញុំមិនខ្វល់ថាសាក់អ៊ីស៊ីស្រឡាញ់ខើអីអ្វីនោះទេយ៉ាងណាក៏ខ្ញុំមិនឲ្យគេធ្វើបាបនាងដែរលោកហានពិតជាមានមនុស្សសេចក្តីណាល្អជាមួយនឹងអ្នកនាងមកមែនណោះប៉ុន្តែគេមិនដាល់ខ្វល់ពីអារម្មណ៍របស់លោកទេគេមានតំណែងតំណងដែលបើកចំហគេយកស្នេហារបស់លោកមកលេសាយនៅជាអពួកយើងណាសាក់អ៊ីស៊ីងខើអាយជារបស់យើងជារបស់យើងតែម្នាក់គុណចេញចូលអ្នកនាងម៉ាលោកសាឲ្យខ្ញុំយកតែមកឲ្យអ្នកនាងលោកសាថាអ្នកនាងចុះពីលើយន្តហោះប្រហែលជាហត់ហើយសពនេះគាត់ធ្វើដល់ខ្លួនឯងទៀតណាបានលំបាកដល់ឯងហើយThank you.
ធនាគារនេះគឺជាគ្រប់យ៉ាងដែលខ្ញុំមានខ្ញុំឲ្យគ្រប់យ៉ាងទៅនាងរួមទាំងខ្លួនខ្ញុំផងដែរមិនក៏តាន់សម័យបែបនេះប៉ុន្តែសុបដែលគេធ្វើឆ្ងាញ់ណាស់អញ្ចឹងចូលសូមអញ្ជើញអ្នកនាងម៉ាម្នាក់នេះជាជំនួយការអ៊ីអ្នកនាងធ្លាប់ជួបគេពីមុនណាសួស្ដីអ្នកនាងម៉ាគ្រាន់តែខ្ញុំឮថាអ្នកនាងឲ្យលោកហានត្រឡប់មកវិញនោះអ្នកគ្រប់គ្រងអ៊ីតាមបញ្ជាឲ្យខ្ញុំមកតែម្ដងទៅអ្នកគ្រប់គ្រងអ៊ីនៅខាងនោះមានរឿងអីមែនទីរឿងញ៉ៃញ៉ៃកាលឡើងនឹងជាអពួកខ្ញុំបានត្រួតពិនិត្យរួចហើយការពិតទៅមានបុគ្គលិកមួយចំនួនមិនពេញចិត្តគឺធ្វើបែបនេះនឹងដើម្បីបញ្ឆោតឲ្យអ្នកគ្រប់គ្រងអ៊ីចេញមកទេតែមនុស្សស្មានថាអ្វីដែលជាអលំបាកនោះគឺពិតជាសំទោសមែនណាអ្នកគ្រប់គ្រងអ៊ីនៅថៃឡើយទេគាត់សូមឲ្យខ្ញុំមកបោះស្រាយឲ្យអ្នកនាងស្ដាប់បន្តិចម្ចាស់ទីនគាត់ចង់មកហាយភាពសំទោសថ្ងៃក្រោយបើសិនជាពួកយើងសហការគ្នាទៀតជាអជាជំរឿនដំបងរបស់ពួកខ្ញុំហ្នឹងមិនអីទីគ្រាន់តែត្រួតពិនិត្យឲ្យច្បាស់ទៅបានហើយឮថារឿងនេះក៏មិនក៏មានបញ្ហាដល់លោកហានដែរគឺថាមិនអីទេណាយ៉ាងណាក៏ដោយរឿងនេះណាជាដំបងជាទំនួលខុសត្រូវរបស់ពួកខ្ញុំលោកកុំនិយាយអញ្ចឹងអីពួកយើងនៅថ្ងៃអនាគតប្រកាសជាបានសហការគ្នាបានអញ្ចឹងអរគុណអ្នកនាងម៉ាហើយអញ្ចឹងខ្ញុំលែងខានហើយការច្រាស់ជួបគ្នាចាតាមសម្រួលតាមសម្រួលណាធ្វើអាយអាប់ដែលបងបានធ្វើគឺជាការដោះស្រាយបញ្ហាយ៉ាងល្អបំផុតហើយហើយអូនធ្វើរឿងដែលអូនចង់ធ្វើបងគិតថានេះទៅជាអ្វីដែលអូនត្រូវការក៏ជារឿងពិតដែរអញ្ចឹងបងទៅសិនហើយណាបានធ្វើការចុះរឿងទំនាក់ទំនងពួកគេពីរអ្នកចេញមកហើយពានាងសថាគីនៅឆ្កែវត្តរបស់គេមែនឆ្កែវត្តរបស់គេឆ្កែវត្តអីទៅបងសាក់ទូរស័ព្ទអេនេះពួកអញមានបានអានរូបបង្ហោះនឹងដែរទីពានាងសថាគីជាមួយឆ្កែវត្តចូលគ្នាបានដែរខ្ញុំមើលរួចហើយថាគ្រប់គ្នាគឺបានដឹងទាំងអស់ហ្នឹងបងលីគឺបងហើយមិនអាចខ្ញុំទៅបងសាក់បាយខ្ញុំស្លាប់ជាមិនខានទេណាអេពួកអញនិយាយទៅមើលទាំងនេះមានបញ្ហាទីដឹងមានស្នេហាជារឿងធម្មតាណាស់នៅបង្ហោះជាសាធារណៈនិយាយពីរឿងនេះទេអ្នកលីអ៊ីនធឺណិតផ្លាច់ណាស់អ្នកសរសេរក៏អញ្ចឹងដែរកុំថាឡាយអ៊ីនធឺណិតខ្ញុំកាន់តែចង់អាប់ដេតតទៅទៀតអូបងសាក់បងសាក់មិនក៏បងមកខ្ញុំថាពួកអាយឈប់និយាយដើមគេទៀតទៅមិនស្ដាប់សោះហើយខ្ញុំខាត់ក៏មិនឈ្នះដែរឈប់និយាយប្រាប់ទៀតទៅមិញនេះអ្នកណាគឺចង់អាប់ដេតខ្លាំងនោះអត់ទេណែបងលឺហើយតាមែននេះបងឈប់ខ្វល់ខ្វាយពីអារម្មណ៍អ្នកដតៃទៅអ្នកដតៃទាំងនោះគ្រាន់តែចំណាយនឹងបងតែប៉ុណ្ណោះទេចំណាយនឹងមែនណែបងសាខ្ញុំប្រាប់បងខ្ញុំគាំទ្របងមនុស្សស្រីអស់នេះចំណាយតែខ្លួនគេធ្វើអីមិនកាមែនឯងធ្វើអីនឹងឬមិនត្រូវនិយាយគុំនិយាយបងសាបងក៏ដឹងដែរធម្មតាខ្ញុំនិយាយប្របាច់ប្របោចគ្មានបានការខ្ញុំមិនមែនបានន័យថាអញ្ចឹងទេមែនហើយបងសាយ៉ាងណាក៏ដោយខ្ញុំគាំទ្របងគាំទ្រអីទៅនាងម៉ានាងម៉ាមកគ្នានាងម៉ានាងម៉ាមករកលោកហ៎ហើយបានទៅធ្វើការចាំចិត្តនឹងច្រើនពេកទៅចាំការចាំនាងម៉ាអ
នៅនាងម៉ាអ្នករកខ្ញុំមានការអីខ្ញុំសោះលោកវិញខ្ញុំមិនត្រូវការនេះទេមកកណ្ដឹងមើលទៀតអញ្ចឹងទៅទៅទៅឆាប់ទៅទៅអេយ៉ាប់មែនម្ងហើយកាប៉ិនការពិតណាខ្ញុំនឹងថានេះមិនត្រូវការទេប៉ុន្តែនេះទឹកចិត្តតែជួយរបស់ខ្ញុំក៏ជាការតាំងចិត្តរបស់ខ្ញុំពេលនេះដែរមិនកំទៅទៀតហ៎ទៅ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 ឆាប់ឡើងអេអេយ៉ាប់មែនហ្មងការពិតណាខ្ញុំនឹងថានេះមិនត្រូវការទេប៉ុន្តែនេះទឹកចិត្តតែទួចរបស់ខ្ញុំហើយក៏ជាការតាំងចិត្តរបស់ខ្ញុំដែរស្នេហានឹងការតាំងចិត្តមិនមែនវោះដោយទឹកលុយទីបើសិនជាលោកមានរឿងអីចង់និយាយជាមួយខ្ញុំខ្ញុំចង់បានរបស់និយាយអីទៅកូនសោះសម្ងាត់របស់លោកកូនសោះផ្ទះខ្ទមរបស់លោកហាហាស្អីទៅមិនបានមែនទីអត់មែនទេអឺមិនកថាខ្ញុំមិនដៅតានាងការពិនការពិនខ្ញុំគឺធ្លាប់ទុកកូនសាវមករហូតនឹងណារហូតដល់មកមិនដែលបានឲ្យនាងនេះសាយសាយគិននឹងនេះនឹងថាខ្ញុំឆ្លាញ់នាងមករហូតទេហ៎នាងគិតថាខ្ញុំភ្លឺមែនទេហ៎អញ្ចឹងខ្ញុំណែ在第一次遇见你我还装得很聪明虽然心灵有些感应也放弃忽然我变得担心妈妈ตรบยางរបស់លោកខ្ញុំຕົកទាំងអស់ហ៎ណែចុះគ្រប់យ៉ាងរបស់នាងខ្ញុំថាពួកយើងសហការបានជោគជ័យណាបាទណាលោកសាបោះជំហានជាមួយនឹងគ្នាជួនពលសហការបានជោគជ័យណាសាយសិញអូលោកហានថ្ងៃនេះអារម្មណ៍ខ្ញុំមិនសូវល្អខ្ញុំមិនចង់ឆ្លោះជាមួយលោកទេហើយក៏មិនចង់ទាស់ទែងជាមួយលោកដែរសូមលោកទៅវិញទៅខ្ញុំមកថ្ងៃនេះក៏មិនមកឆ្លោះជាមួយនឹងលោកដែរយ៉ាងណាខ្ញុំមានការងារត្រូវធ្វើច្រើនណាស់មានរឿងច្រើនដែលខ្ញុំត្រូវធ្វើដើម្បីខើអីមិនដូចលោកទេរាល់ថ្ងៃលោកមកធ្វើការនៅផ្នែករោងអាហារធ្វើតែម្ហូបមុខឡើងក្រហមអស់តាមែនទេលោកមិននេះថាម៉េចហ្នឹងគ្មានបាននេះថាម៉េចទេខ្ញុំគ្រាន់តែគិតថាអ្វីដែលបង្ហោះចូលអ៊ីនធឺណិតគួរចាប់អារម្មណ៍ណាស់ក៏កាន់តែគ្មានសិលធម៌ទៅទៀតស្អីសិញបាទលោកគ្រាន់តែបង្ករឿងឲ្យខើអាយទេនោះលោកពងនិយាយស្អីគេហ្នឹងគ្មានសិលធម៌អីទៅបញ្ហាទៅរឿងមួយមិនមែនរាល់លើកពេលដែលលោកបង្កបញ្ហាផ្នែកពួកយើងគឺជាអ្នកទទួលខុសត្រូវ
ថាតើមើលពួកយើងក៏ខ្មាស់គេណាស់ដែរយ៉ាងណាលោកជាមនុស្សដែលតោងកន្ទុយខើអីប្រុសតោងកន្ទុយស្រីហ៊ីខ្ញុំនឹងសារដល់លោកឃើញខ្ញុំអាចធ្វើឲ្យខើអាយមានក្តីសុខបានឡរួយរាល់ហើយឡរួយរាល់រួយហើយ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 មកមកមកអឺបាយបងចិនចិននេះនេះចិនចិនអាចទៅណាអាចទៅចិនចិនមិញនេះអស់ចាណាអស់ចាមែនតែមកហើយមិញពិតជាអស់ចាមែនណាឡាលពូហានចិត្តណាពូសួរឯងប្រមាថ្ងៃមុននេះហានយិនពេញត្រឡប់ទៅថៃវិញមែនទេអាលពូហានមួយរយៈនេះខ្ញុំដូចជារវល់ណាស់ខ្ញុំថត់កន់មករហូតប្រហែលជាអញ្ចឹងហើយពូលើថាប្រមាថ្ងៃមុនគេនឹងខើអាយត្រូវចាប់ចម្រិតជាមួយគ្នានេះជារឿងពិតដែរទេហ្នឹងហើយមានអីកើតឡើងលពូហានរឿងនេះខ្ញុំពិតជាមិនច្បាស់មែនមួយរយៈនេះគឺខ្ញុំរវល់ថត់កន់មករហូតរឿងចាប់ចម្រិតប្រហែលជាបានដោះស្រាយហើយដោះស្រាយហើយហ៎មានម្ដងហើយក៏អាចមានលើកទី2ដែរពូដឹងថាខើអាយនេះគ្រោះថ្នាក់ខ្លាំងណាស់មិនបានទេយានពេញត្រូវតែត្រឡប់ទៅស្រុកវិញអេលពូហានរឿងនេះខ្ញុំយល់ស្របយានពេញនៅទីនេះគឺកាសពិតគ្មានរឿងអីនោះទេខើអាយវិញលពូហានលពូមិនបាច់បារម្ភពីពួកខ្ញុំពីរនាក់ទេកាសពិតគេមានអ្នកដែលគេស្រឡាញ់រួចហើយអញ្ចឹងគេនឹងហានយានពេញគឺមិនអាចទៅរួចទេហើយថាម៉េចលពូយានពេញក្រៃពេលដែរយានពេញមកដល់ទីនេះតស៊ូដណ្ដើមស្នេហាគ្នាគេប្រែប្រួលតែម្ដងគេមិនមែនជាមនុស្សប្រុសគួរឲ្យស្រឡាញ់ដែរខ្ញុំស្គាល់ពីមុនមកទេលពូខ្ញុំសង្ឃឹមថាឥឡូវខ្ញុំនឹងហៅគេមកបដាយបដាយម្ដងលពូលពូមិននឹកស្មានថាសង្ឃឹមថាគេហើយយល់ដឹងពីបញ្ហាឈប់បង្ករឿងទីតើល្អទេខ្ញុំគិតថាត្រូវគេថ្នាក់ថ្នមយ៉ាងនេះអារម្មណ៍ល្អណាស់មានជីវិតរាប់ពាន់សតវត្សនិយាយស្អីឯងហ្នឹងរឿងកាន់ម្សិលមិញណាពួកខ្ញុំឃើញអស់ហើយនេះគឺជាការរបស់យើងទេពួកយើងមិនបានធ្វើអីប្រេះប្រាសដូចជាឯងគិតនោះឡើយណាអូប៉ុន្មានឯងរឿងនេះសន្តាគារជាអ្នកបើកចំហទេយ៉ាងលីយើងក៏មិនខ្វល់ថាអ្នកដតីថាម៉េចដែរហ៎ឯងនឹងនិយាយប្រេះប្រាសពីយើងរហូតហ្នឹងហ៎ខ្ញុំមិននិយាយប្រេះប្រាសទេខ្ញុំលើពីពួកគេទេនិយាយឲ្យចាំទៅនេះគេហៅថារីការរីការឆាប់ចេញទៅឆាប់ចេញទៅយំនេះកុំឲ្យយើងឃើញមុខឯងអសនចេះទៅចេញចេញចេញណែណែអ្នកប្រាជីកឯងខ្ញុំទៅចេញទៅលែងខ្វល់ហើយសៃសិញឲ្យសៃសិញឯងគូបោះស្រាយយ៉ាងម៉េចមិញThank you.
ឡូប៉ារឿងចាប់ចំណិតមកហេតុអីបានចាឯងមិនប្រាប់ប៉ាខ្ញុំមិនកើតអីទេម្យ៉ាងទៀតប៉ាអំបាច់បារម្ភពីខ្ញុំឡើយស្ថានភាពនៅជ័យអរប៉ាលឺអស់ហើយកន្លែងនោះគឺជាកន្លែងដែលមានបញ្ហាគ្រាន់តែឯងនៅជាមួយនឹងម៉ាខើអាយអាយមានតែគ្រោះថ្នាក់ទេបានទេអាយឆាប់ត្រឡប់មកស្រុកវិញមកប៉ាខ្ញុំប្រាប់ប៉ាហើយខ្ញុំមិនអីទេណាហើយរឿងចាប់ចម្រិតនោះវាមិនពាក់ព័ន្ធជាមួយខើអាយបន្តិចណាទេបើមិនពាក់ព័ន្ធតើពាក់ព័ន្ធនរណាទៅមកខ្ញុំបង្ករឿងតាអាយគិតថាប៉ាមិនដឹងមែនទេឥឡូវនេះគេក្បត់អាយហើយគេមានថ្មីហើយនៅមានចិត្តនៅទីនឹងទៀតមែនទេជួបរឿងម៉ែនេះហើយអាយនៅតែកំសាក់ញីដល់ណាទៀតប៉ាដោយសារតែរឿងនេះខ្ញុំមិនចង់ត្រឡប់ទៅវិញនោះទេខ្ញុំមិនត្រូវការឲ្យវប្បធម៌យ៉ាងនេះត្រូវបាត់បង់គ្មានអ្នកថែរក្សាទេណាលើសពីនេះខ្ញុំមិនជឿថាគេអាចធ្វើឲ្យខើឯងមានសេចក្តីសុខនោះទេខ្ញុំត្រូវនាំនាងត្រឡប់ទៅថៃវិញកូនប្រុសឯងឈប់លងនឹងខ្លួនឯងទៀតទៅយ៉ាងណាខ្ញុំមិនចោះចាញ់សាក់អីសិញទេឡងអត់តារឿងមួយក៏ឯងចង់ស្រក់ឈាមបានជាឯងចង់ទៅប្រគល់ប្រជែងជាមួយនឹងគេអញ្ចឹងប៉ាបណ្ដោយតាមឯងនឹងហើយណាប៉ាចង់ខ្ញុំទៅថៃវិញទេញៀនពេញកើតជាកូនប្រុសណៃត្រូវមួយឲ្យបានឆ្ងាយណាឯងជាកូនប្រុសរបស់ប៉ាឯងគឺត្រូវតែស្វែងយល់ដឹងអំពីការធ្វើមុខជំនួញហើយនឹងគុណសម្បត្តិដែលស័ក្តិសមជាអ្នកដឹកនាំចាប់ផ្ដើមយកឱកាសនេះដើម្បីផលប្រយោជន៍របស់ខ្លួនឯងហើយចាំថាស្នេហាងមុនក៏បានបងទៅយ៉ាងរហ័សដូចគ្នាដែរឬមួយជីវិតនេះឯងគឺត្រូវតែរៀនសូត្រហើយត្រូវរៀនចេះទុកដាក់ឲ្យបានច្រើនពេលដែលឯងឃើញលទ្ធផលដែលគៀកចិត្តមកហើយនោះឯងនឹងធ្វើតាមអ្វីដែលប៉ាបានប្រាប់ហើយខ្លួនឯងមានអារម្មណ៍ខ្លួនឯងចាស់ហើយដែលងប់ងល់ជាមួយនឹងរឿងស្នេហាតើទៅអស់សំណើចខ្លួនប៉ាខ្ញុំដឹងហើយមិនខ្វល់ថាយ៉ាងម៉េចទេអរគុណប៉ាចាំដល់កូនប្រុសពួកយើងអាចឈ្នះបានគឺកុំឲ្យគ្រួសារតកោហានពួកយើងអាម៉ាស់មកអស់សោះកុំបារម្ភអីចិនចិនចិនពេកមានការអីហេលើនេះខ្ញុំរកនាងខ្ញុំចង់ឲ្យនាងទៅលួងលោមខើអាយបន្តិចព័ត៌មានលើតតគ្នាតាមអ៊ីនធឺណិតនាងក៏បានឃើញដែរនាងប្រាជ្ញាមិនចង់ខ្ញុំនឹងខើអាយទៅគេនិយាយដើមដែរមែនទេມັນមកជាព័ត៌មានទេរឿងធំដល់ថ្នាក់ដឹងផងហេនិយាយទៅក៏គ្មានអីបញ្ជាក់ដែរម្យ៉ាងទៀតគ្មានព័ត៌មានផ្សាយចេញមកថាប៉ិតប្រកាសដែរអត់ទេមានតែតារាល្បីដូចខ្ញុំទេទើបអាចធ្វើឲ្យមានព័ត៌មាននឹងបានតារាប្រកាសហើយលោកកថាលោកអាចបញ្ជាក់ព័ត៌មានតតគ្នាបានអញ្ចឹងហេសាក់អ៊ីសិងនឹងខើអាយនេះក៏ស្ថិតនៅក្រោមការមើលខុសត្រូវរបស់លោកដែរអ្នកដតីដែលចេះដឹងរឿងពួកគេនឹងត្រូវឈប់ជាស្ថាពរទុកចិត្តចាស់បានបើនាងនិយាយអញ្ចឹងខ្ញុំក៏លែងបារម្ភដែរនាងសម្រាប់សិនទៅខ្ញុំទៅហើយបាទរីត្រីសុស្ដីរីត្រីសុស្ដីលោកចិនចិនដើម្បីខើអាយខ្ញុំក៏សុំទោសនាងដែរមិនក្បែបនេះហេតុអីបានជាយកលោកចិនចិនទៅពាក់ព័ន្ធជាមួយដែរបណ្ដាស្រីដើរលេងពីនេះទំនាក់ទំនងស្មុគស្មាញរវាងមិត្តជិតស្និទ្ធនិងមិត្តប្រុសរបស់គេនេះនិយាយពីរឿងអីហ្នឹងឃើអាយសន្តាគារយើងក្តៅកាហាយប៉ុណ្ណឹងហើយមិនទាន់ដោះស្រាយចេញទៀត
ប្រសិទ្ធភាពក្នុងការលក់ដូរសន្តាគមមានភាពសំខាន់ទៅលើ JR និងប៉ាតពតប្រាក់កម្លាំង JR រៀងរាល់ឆ្នាំណាគឺអីអូនដឹងទេមួយរយៈនេះ JR មានរឿងអាក្រក់កើតឡើងច្រើនណារឿងក្តីដំបងរឿងដែលត្រូវគេដាក់ថ្នាំពុលក្នុងអាហារធ្វើឲ្យពួកយើងជួបឧបសគ្គក្នុងការគ្រប់គ្រងជាសន្តាគមលំដាប់ផ្កាយ5ឥឡូវរឿងតគ្នាត្រូវបង្ហោះចូលជាប្រធានបទក្នុងវេប៉ោះឲ្យបាទយ៉ាងនេះមិនមានប្រយោជន៍ដល់ JR យើងទេលោកនិយាយត្រូវអញ្ចឹងឥឡូវខ្ញុំទៅដោះស្រាយឲ្យហើយគឺអីគឺអីងរុនតែងរុនម៉ាងរុនរហូតដល់ផ្ទះលោកយាយនំមួយកញ្ចប់ស្ករក្រមមួយកញ្ចប់ញ៉ាំនំអស់ហើយនៅមានស្ករក្រមមរយៈនេះលោកពិបាកចិត្តណាស់មែនទេមានឯណាខ្ញុំមានពិបាកចិត្តអីប៉ុន្តែចៃអស់ពួកយើងត្រូវបង្ហោះចូលតាមអ៊ីនធឺណិតលោកតាំងតែត្រូវគេរិះគន់ជាប្រចាំខ្ញុំមិនណាស់ខ្មោចទេអំពីរឿងនិយាយដើមរិះគន់អីនោះទេណែប៉ាត់មែននេះប៉ាត់ប្រកាន់ហើយស្អីស៊ីងបាទប៉ាត់មែននោះហេតុអីក៏លោកញាក់អញ្ចឹងអញ្ចឹងនោះដោយសារតែខ្ញុំចូលចិត្តអានសភៅហ្នឹងរស់លើកឲ្យតែអានសភៅខ្ញុំញាក់អញ្ចឹងហើយនិយាយទៅណាឥឡូវនេះគឺខ្ញុំនឹងខ្លាយជាម្ចាស់ការខ្លួនឯងមែនដែរទេពេលទំនេរខ្ញុំត្រូវតែរៀនសូត្របានច្រើនស្អីស៊ីងយ៉ាអូយ៉ាមិញនឹងយ៉ាមិញពួកយើងរត់គេចទៅរត់គេចតែណាវិញស្អាតនេះតែពួកយើងពីរនាក់ទីល្អដាស់ទីអញ្ចឹងទៅទៅទៅហើយអូនត្រូវចាំជាក្រែមណែបាទថ្ងៃក្រោយបងនំដកដែរលីងជុំមីពីព្រោះហើយនំអូនញ៉ាំក្រែមគ្រប់ប្រភេទThank you.
ាតាតាណាតាណាតាណាហ៎តាណាទីនេះសំណាងឲ្យថ្ងៃនោះពួកយើងបានរៀបកម្រងថាម្លេះនៅទីនេះថ្ងៃក្រោយចាំម្លេះអូនប្រាប់បងច្រាស់ដងឲ្យបងចាប់ស្មារអូនបានប៉ុន្តែបងកំប៉ះក្បាលអូនយ៉ាងមិនដែរថ្ងៃនេះសប្បាយចិត្តដែរទីនេះហ៎ថ្ងៃនេះសប្បាយចិត្តខ្លាំងនេះបានសប្បាយនោះបងនឹងកដអូនមករាល់ថ្ងៃល្អទីអេឈប់សិនសាក់អេស៊ីងបងក្បាលខូចនេះបងមិនចង់ធ្វើការទីខ្ញុំចេះថាកែបងខ្ញុំនឹងកាត់ប្រាក់ខែបងអូអត់ផ្កាយអូមែនហើយឆាប់បងសួងទៅខ្ញុំចាប់ដៃបងមិនជុំសោះធំដៃធំហ៎បងលើកយ៉ាងនេះប្រាប់ថានៅពេលដែលគូស្នេហ៍បួងសួងត្រូវថើមហើយបើសិនជាបានឃើញអាចផ្កាយធ្លាក់មកពួកយើងនឹងអាចនៅជាមួយគ្នាជារៀងរហូតខ្ញុំថាបងកំសាកណាស់ចង់កុហកខ្ញុំមែនទេចង់កុហកខ្ញុំមែនបងចង់កុហកខ្ញុំអញ្ញាញ់ចាត់ចាត់ញ៉ៃតែមកត្រង់នេះត្រង់នេះត្រង់នេះអរគុណអ្នកចាត់ចាត់អរគុណអ្នកដែលនិយាយចាត់ចាត់នេះត្រង់នេះមើលត្រង់នេះចាត់ចាត់មកមកមកអរគុណអ្នកណាអរគុណអ្នកចាត់ចាត់មកចំមកណាអរគុណចាត់ចាត់ហុយសៃស៊ីញ៉ាំបងញ៉ាំបងមិនដឹងថាពេលនេះជាពេលអីទេហើយយើងនៅឆ្ងាយពីគ្នាបន្តិចកាន់តែល្អនាងធ្វើបែបនេះគ្រោះថ្នាក់ណាស់ដឹងទេកុំបន្ទោសខ្ញុំក្រាញ់ជាពតដែលមានមិនអញ្ចឹងឯងខ្ញុំជាតារាខ្ញុំមកខ្លាចផងលោកណាមកឃើឲ្យខ្លាចស្អីទៅអស់សំណាច់នាងមិនដឹងថាខ្ញុំត្រូវគេចាប់ប្រកាន់យ៉ាងម៉េចខ្លះទេខ្ញុំមិនខ្លាចមែនទេនិយាយទៅណាឥឡូវនេះជេអគឺមានបញ្ហាកាលអញ្ចឹងណាខ្ញុំមិនអាចមកកោរឿងឲ្យអ្នកនាងមកបានទេចង់ជិះមកឃើឲ្យដែរទេប្រកាន់ហើយលោកក៏ងាយណាស់លោកប្រកាសពីតំណែងតំណឹកខ្ញុំនឹងលោកទេគេចាប់ហើយហើយនាងជប់លេងសាយទៀតទៅបានដែរទេនឹងធ្វើបែបនេះទៀតនឹងខ្ញុំនឹងកោះគេឈ្មោះជាមិនខានទេបាត់ហើយបាត់ហើយខ្ញុំមានផែនការរបស់ខ្ញុំអឺអាយ៉ាយ៉ាយ៉ាខ្ញុំរាប់មួយដល់បី1 2អើថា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 ខ្ញុំប្រាប់លោកតិចចោលហានេះបានណាស់ហើយព័ត៌មានទល់នឹងព័ត៌មានព័ត៌មានទល់នឹងព័ត៌មានអញ្ចឹងហើយពួកយើង3នាក់បានទៅដាស់នៅជាមួយគ្នាបណ្ដាយឲ្យពួកគេថតទេធ្វើឲ្យពួកគេងឿងឆ្ងល់ឈ្ងោកក្បាលងើបមិនរួចប្រហែលថ្ងៃក្រោយមកទៀតខ្ញុំនឹងយកព័ត៌មានថ្មីនេះទៅបិទបាំងរឿងនេះគឺចាប់ហើយគ្មានអីទេខ្ញុំគិតថារឿងនេះជាផែនការល្អបំផុតសម្រាប់ JOR ឲ្យខ្លាចតែលំបាកដល់នាងទេអាយ៉ាតារាទាំងអស់គឺសតើមានព័ត៌មាននិយាយទៅពួកអញពីរអ្នកជាមិត្តភក្តិល្អបំផុតរបស់ខ្ញុំរុយហា
ញើកំពុងធ្វើអីហ្នឹងមកទៅមួយអស្ចារ្យទីអូណែនាងបើចំហទំនាក់ទំនងពួកឯងប៉ុន្តែនាងមកនេះរឿងនេះគឺថាពួកឯងគឺឯងនាងគិតបែបនេះមើលទៅវាដូចជាអ្មេចទេណាដូចជាណាដូចអីទេអូគ្មានអីទេនាងឆ្លាតណាប្រកាសហីអេមកត្រូវទេយ៉ាងឯងយ៉ាងនេះឯងចេះស្អីបែបនេះមិនគិតថាខ្ញុំចាប់គូជាមួយនឹងពួកឯងពីនេះអញ្ចឹងខ្ញុំជាតួប្រកបរបស់ពួកឯងហើយមែនទេខ្ញុំតែងតែជាអ្នកដោះមុខបានរហូតឯងសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត